យច្រើនមែនតើបងប្អូនអើយគឺមកនេះហ៎បងខ្ញុំចូលសិនទៅអើយនេះហ៎មកឲ្យស៊ីផ្កាស្មៅយោអូច្រើនមែនតើចុះសាដល់កោខ្លោះកូននៅវា fly សបុលអស់ទៅអើយដល់សាតាលេងភូអូអត់ពណ៌អត់សស្អាតទេដល់សាតាខ្លួនប្រាក់សតាភូអូនៅខាងនោះទៀតណាបងប្អូនវ៉ាវហេស៊ីយ៉ាជារ៉ោនមែនតើមើលអូនៅនោះទៀតនេះស៊ីហេมาบักกันมาดูเฟรมก็โดดฮะเอ็กชูจอยอ่ะสไลด์តាមេឃនេះអមេឃតែភ្លៀងហាយរ៉ាប់អញ្ចឹងតែមេឃតែភ្លៀងហាអញ្ចឹងពួកគាត់មករកចំណីចាសាខាំខាំអូខេ come here ma we go now ចាសាWe go to see over there. Ah. Oh. You can stay here for one day. Huh? Rocket? Mommy. Oh, no. They were fly. Oh, please, 1 minute. Please. No, we go look over there.